ហន់តែយើងរាប់បាតប្រសង់ក៏បន់ហន់តែយើងយកបាយមកស្រាក់សឡមកស្រាក់ទៅវត្តទៅវាក៏បន់ហើយយើងត្រូវតាំងចិត្តទៅញាតិញោមត្រូវតាំងចិត្តដោយលោកតាស្វត្តថាអ៊ីទាំងវោញាតិណាំងហនតុសុខេតាហនតុញាតិយោបុណ្យកុសលដែលខ្ញុំកើតហើយដែលខ្ញុំធ្វើហើយរីករាយហើយរាប់បាតប្រសង់ហើយនឹងឲ្យខ្ញុំទៅវត្តនេះទៅវត្តនោះអញ្ចឹងបុណ្យរបស់ខ្ញុំសូមឧទ្ទិសជូនចំពោះទៅដល់ឧបាសិកាខាត់ខេនប៉ុណ្ណឹងបានញាតិញោមបានបុណ្យដែរតែបើគេមានលុយសម្រាប់គេមានលុយគេមានកទៅទៀតហ្នឹងគេធ្វើបុណ្យហឹកហៈអញ្ចឹងហើយមិនប្រកាសថាយើងបានបុណ្យច្រើនទេតែបើសិនជាយើងចង់ឲ្យបានបុណ្យច្រើនត្រូវតែរក្សាអ្នកទាំង3តើអ្នកទាំង3អីគេកាយវាចាចិត្តណែអ្នកទាំង3ហ្នឹងគឺធំបំផុតទោះបីយើងអត់ប្រកបមួយណាក៏ដោយមានកាយវាចាចិត្តហ្នឹងកាយយើងដូចជាមិនចេះកាពះលោកមិនចេះទទួលនឹងប្រសង់មិនចេះគោរពចំពោះចាស់ទុំវាខាតបុណ្យវាខាតកុសលកាយមាន3វិជ័យមាន4មโนមាន3ហ្នឹងហើយញាតិញោមតែបើសិនជាយើងថាយើងធ្វើបុណ្យប៉ុណ្ណេះហើយយើងត្រូវរក្សាបុណ្យរបស់ខ្លួនឲ្យគង់វង្សត្រូវសគត់សគមកាយនឹងឲ្យវាសគត់សគមហ្នឹងហើយកាយវិចានឹងឯងចេះគោរពចេះនិយាយទៅឲ្យគេស្រឡាញ់ចេះនិយាយទៅឲ្យគេនឹងពេញចិត្តនឹងយើងអូយបងប្អូនហើយពុកម៉ែមកអញ្ជើញអញ្ជើញអញ្ជើញណាខ្ញុំធ្វើបុណ្យណាហើយគោរពទៅគារវៈនឹងគោរពគេគោរពឯងទៅញាតិញោមហើយអាត្មាភាពទៅទេសនាគេមួយនិយាយពីបុណ្យរបស់គាត់ហ្នឹងឯងគាត់ធ្វើបុណ្យនិយាយពីរោងនិយាយពីតុកវិញអូនិយាយពីហឹកហាក់មែនតែនហើយក៏បូបគាត់ពីអាធំញាតិញោមក៏ប៉ុន្តែអ្នកណាចូលក៏មុខជូមុខដូចគាត់ម្ចាស់បុណ្យមុខជូជូញាតិញោមស្រាតែយ៉ាញាតិញោមអាម្នាក់ដែលទៅចូលបុណ្យប្រមាណហ្នឹងអត់មានអ្នកណាមុខរីកអីមួយក៏អត់ដែរញាតិញោមដោយសារអីណាញាតិញោមដោយសារអីញាតិញោមដោយសារម្ចាស់បុណ្យហ្នឹងឯងមុខអត់មានរាក់ទាក់មុខដល់ហុងស៊ួយមុខជូហ្មងមកគ្រួសារមុខជូហ្មងអាបបនោះក៏ជូដែរញាតិញោមអាណាហើយអ្នកចូលចាននោះក៏មុខជូហើយលោកអ្នកសូត្រធម៌ក៏មុខជូដោយសារតែម្ចាស់បុណ្យនឹងឯងមុខជូអញ្ចឹងញាតិញោមពុទ្ធបរិស័ទតែបើសិនជាយើងធ្វើបុណ្យចេះទោះបីតិចក៏ដោយច្រើនក៏ដោយយើងញញឹមញញែមអូយពុកអើយម៉ែអើយអញ្ជើញអញ្ជើញអញ្ជើញចូលបុណ្យខ្ញុំមកនេះនេះខ្ញុំធ្វើបុណ្យហើយលោកអ៊ំម្ចាស់ក៏មានទឹកចិត្តនឹងហើយលោកអ៊ំម្ចាស់ជាអ្នកទទួលបច្ច័យអីក៏មានទឹកចិត្តដោយសារតែម្ចាស់បុណ្យក៏ចេះចាត់ចែងអ្នកខ្លះទៀតមានលុយដូចចាក់កក៏ប៉ុន្តែអត់ចេះចាត់ចែងនឹងបុណ្យកុសលក៏មានដែរអត់ចេះចាត់ចែងក្នុងកម្មវិធីបុណ្យក៏មានដែរមានលុយយ៉ាងណាយ៉ាងណាក៏ដោយអញ្ចឹងបានព្រះសម្ដែងថាធ្វើបុណ្យឲ្យប្រកបដោយបញ្ញាអ្នកខ្លះអត់ចេះតាក់តែងមានលុយហើយដឹងទៅទិញអីដឹងទៅទិញអីដឹងមុនលោកណាដឹងមិនដឹងអាម៉េចដឹងបបបប៊ីអាម៉េចអ្នកខ្លះនឹងឯងធ្វើបុណ្យរិះខំក៏មានដែរញាតិញោមញោមមើលលឺអត់អ្នកខ្លះធ្វើបុណ្យរិះខំហើយហើយមុនអញ្ជើញយាយតារាប់ពាន់អ្នកហើយបបរ3ផ្ទះអីញាតិញោមហោះណាហូបណាហូបញាតិញោមនឹងណាអត់នឹងអ្នកណាហូបឯងគ្រាន់តែលោកឆាន់អស់បាត់ហើយញាតិញោមអញ្ចឹងរិះខំដោយសារអីមានលុយដូចចាក់កអត់ចេះរៀបចំកម្មវិធីបុណ្យរបស់ខ្លួននេះញាតិញោមអត់ចេះទទួលភ្ញៀវអត់ចេះរាក់ទាក់ប្រសង់អត់ចេះរាក់ទាក់អ៊ំម្ចាស់អត់ចេះរាក់ទាក់អ្នកដទៃអញ្ចឹងវាខាតបុណ្យអញ្ចឹងដែរអញ្ចឹងការធ្វើបុណ្យប្រមាណប្រមាណក៏ដោយបើសិនជាយើងខ្វះអ្នកទាំង3ហ្នឹងកាយវាចាចិត្តហ្នឹងឯងមិនប្រកបថាបានបុណ្យគ្រប់ទេណាហើយទី1ញាតិញោមមកធ្វើបុណ្យគម្រប់គោ7ថ្ងៃនេះអាត្មាភាពចាំតែប៉ុណ្ណេះបានណាម្ចាស់បុណ្យចាំតែ3នឹងបានមិនបាច់ចាំអីច្រើនទេមុខញោមជូក៏ជូចុះមុខញោមផ្អែមក៏ផ្អែមទៅមុខញោមអាញឹមក៏អាញឹមទៅសំខាន់ផុតម្ចាស់បុណ្យនេះតែអាត្មាភាពប្រាប់ញាតិញោមមកហើយថាញោមគេហៅថាមុខមុខរិចរស៊ីធូញាតិញោមថាមុខជូជូគ្មានអាណាចូលលួយទេញាតិញោមជឿអត់ញាតិញោមជឿអត់ហ្នឹងហើយបើម៉ូទៅម្ចាស់បុណ្យអត់រាក់ទាក់ផងអូអញ្ជើទៅអញ្ចឹងមាន10000អញ្ចូលតែ2000បានណាអញ្ជើទីបទៀតអីត្រឡប់ទៅវិញក៏មានដែរអាត្មាភាពទ្របអញ្ចឹងណាញាតិញោមអាត្មាភាពទ្របទៅបាំងស្គរបាំងអីគេអញ្ចឹងណាអូញោមឯងក៏បុបប៉ុណ្ណាក៏ប៉ុណ្ទៅបើអត់ចេះអត់ចេះថ្វាយអង្គមលោកផងញោមខ្លាំងទៅបាំងស្គរឲ្យទៀតនិយាយដើមលោកឈ្ងុយទៀតញាតិញោមដូចថ្ងៃមុនអាត្មាភាពបាំងស្គរគៀនគៀននេះញាតិញោមមកដល់ខឹងទាំងលោកទៀតញាតិញោមហើយខាងខាងអាត្មាភាពម៉ូយឺតហ្នឹងហើយអញ្ចឹងនិយាយដើមអាត្មាភាពជួយសូត្រធម៌ឲ្យប៉ុណ្ណឹងហើយប្រគេនតែ100000ហ្នឹងអូនិយាយពីដើមមាត់ជីបអូយដូចស្វានយាយមាត់មាត់ថាឲ្យទៅម៉ាមាត់ហ្នឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទមាត់នឹងនិយាយដើមលោកនិយាយមាត់ចេះអាត្មាថាម៉េចញោមថាម៉េច ដឹងអាម៉ាមិនដឹងដែរហ្នឹងអានិយាយដើមលោកខឹងលោកមុខឡើងជួអញ្ចឹងបើយើងធ្វើបន់អញ្ចឹងបានបន់អត់ណាញោមបើយើងធ្វើបន់អញ្ចឹងមុនលោកលោកមកដល់ហើយយើងយើងនិយាយដើមលោកអញ្ចឹងបានបន់អត់អត់បានបន់នេះអញ្ចឹងធ្វើបន់ប្រប៉ុណ្ណាប្រប៉ុណ្ណីឲ្យអស់លុយរាប់លានរាប់សែនអញ្ចឹងបើយើងធ្វើបន់អញ្ចឹងយើងធ្វើរអីធ្វើយំបកាច់យកអីបើសិនណាយើងធ្វើទៅប្រកាន់លោកម្លឹងម្លឹងហ្នឹងថាយើងនិមន្តលោកមកសម្រាប់បាំងស្គលហត់តែលោកមិនអាត្មាភាពនឹងឯងរវល់អូយសែនរវល់ចាស់ថ្ងៃអាទិត្យហ្នឹងគេឆេងមេងញាតិញោមណាគេឆេងមេងអាត្មាភាពឆ្លៀតតនេះឆ្លៀតអូលោកតាសុតអូលោកតាសុតចូលខ្ញុំទៀតអូលោកតាសុតខ្ញុំដឹងតាដៃអាត្មាឯនេះវិញញោមគាត់ស្រឡាញ់អាត្មាមិនដឹងគាត់ទៅដឹកដៃអាត្មាញោមខ្លះញោមដាក់អាត្មាអាត្មាធ្វើមិនដឹងផងញោមអាត្មាមកប៉ុណ្ណឹងគុណប៉ុនទៅញាតិញោមហើយមកដល់មិនគុណប៉ុនឯណាគាត់ត្រឡក់អាត្មាពេលថ្មីនិយាយដល់ហើយមុខមុខដូចយាយនេះយ៉ាងហ្នឹងហើយញោមណាគាត់ថាលេងទៅញាតិញោមណាអញ្ចឹងយេយើងធ្វើបន់ធំមិនប្រកាសថាយើងបានបន់ច្រើនទេតែបើសិនជាយើងធ្វើបន់តូចពិតមែនណាចេះរាក់តាអូនិមន្តលោកម្ចាស់ខ្ញុំកណានេះចាំលោកម្ចាស់យូរហើយលោកម្ចាស់មិនហ្នឹងបានយូរម្លេះអាហ្នឹងហើយសួរសុកទុកលោកផងលោកម្ចាស់អើយសុកទុកបកាយ៉ាងណាដែរហើយឬក៏សួរលោកម្ចាស់អើយឥឡូវដូចច្រាស់ជាងមុនអាត្មាលឺតែច្រាស់ជាងមុនខំមើលមុខហើយពងអាឆាននោះគាត់ថាច្រាស់ជាងមុនអាត្មាទៅលាក់បាលាក់ជាព្រាទៅណែហើយអាត្មាវាគាត់ធ្វើអូដាច់គុណហើយសជាងមុនអាត្មាសតាញាតិញោមមើលទៅសខំឆ្លងកញ្ចក់រងថ្ងៃសគាត់ថាមិនសយ៉ាងទេសសក់ហើយអត់មិនដែលញាតិញោមហ่ะអញ្ចឹងនិយាយត្រឡប់មកវិញថាយើងធ្វើបន់ណាយើងធ្វើអីធ្វើអីយើងអាញឹមដាក់ណូពុកម៉ែបងប្អូនដែលគាត់មកចូលបន់យើងអាញឹមទៅ2 3ខ្ជីបញាតិញោមអាញឹមយកបន់អាញឹមយកគួអាមុខយើងប្រជាប្រិយលើមុខតាញាតិញោមមើលលោកតាស្វិតឯងញោមហេហេស្អាតទេញោមហេណែយើងធ្វើបន់ណាយើងធ្វើបន់ក៏មុខជូជូញាតិមានសថៃម្នាក់ញាតិញោមលោកសថៃនឹងឯងឲ្យតែគាត់ធ្វើបន់ធ្វើកសលអីគាត់មុខជូជូហើយស្រាប់តែគាត់ស្លាប់អំពីលោកសថៃទៅកើតជាតិដតីដតីគាត់មានគាត់បានទេក៏ប៉ុន្តែមុខអាក្រក់ញាតិញោមមុខអាក្រក់អស់ទាស់អញ្ចឹងញាតិញោមចង់បានអត់មើលយាយយាយខាងមុខក៏ចង់បានអត់ហើយយើងធ្វើបន់កុំខឹងគេកុំខឹងឯងពេលខ្លះគេជន់ជើងតិចឲ្យគេជន់ទៀតទៅញាតិញោមហ្នឹងហើយហើយតែនិយាយខ្លះនឹងឯងបាត់បែកជើងជេរគេមកវត្តក៏មានដែរញាតិញោមតើអញ្ចឹងពេកទៅគេធ្វើឲ្យយើងខាតបន់ខាតកសលអញ្ចឹងអញ្ចឹងយ៉េបើសិនញោមចង់ស្អាតដោយលោកតាស្វិតយ៉ាញោមឲ្យបានច្រើនណាញោមញោមហ៎ធ្វើបន់អាញោមរីករាយច្រាស់ថ្លានឹងបន់កសលអនាគតជាស្អាតទៀតមើលលោកតាស្វិតស្អាតទេញោមហ៎ស្អាតស្អាតអញ្ចឹងណាពូជគេស្អាតគឺស្អាតអញ្ចឹងហ្នឹងហើយញាតិញោមឥឡូវចេះញាតិញោមពុទ្ធបរិស័ទឥឡូវនេះបានបញ្យលកូនចៅម្ចាស់បុណ្យទាំងអស់គ្នាយើងធ្វើបុណ្យពិតមែនហ្នឹងហើយដោយប្អូនអីនោះទៅថ្វាយអង្គមលោកមុនលោកគ្រូទៅទេសនានិមន្តលោកម្ចាស់ទៅសូត្របុណ្យអានឹងហើយគារវៈហ្នឹងទោះបីលោករវល់អ្មេចក៏ចង់មកបុណ្យយើងដែរជឿអីញាតិញោមជឿអត់ទោះបីលោករវល់យ៉ាងណាក៏ដោយឲ្យតែម្ចាស់បុណ្យបកែញញឹមដាក់ណាពេលខ្លះមិនថាលោកស្រឡាញ់ញោមទេណាការពិតហ្នឹងស្រឡាញ់អំពីទឹកចិត្តហ្នឹងឯងពេលខ្លះញោមញោមណាញឹមដាក់អាត្មាថានិយាយហ្នឹងស្រឡាញ់អាត្មាអាត្មាខ្ពើមផងនេះគឺស្រឡាញ់ដោយសារតែយើងអាញឹមទៅវិញណាដោយសារតែមានគុណធម៌គុណធម៌ទៅវិញទៅមកនឹងឯងអញ្ចឹងទោះបីលោករវល់យ៉ាងណាក៏ដោយគឺចង់ឈានទៅផ្ទះនឹងឲ្យបានដែរអ្នកណាលោកណាមដឹងឲ្យតែលោកដូចអាត្មាភាពលោកតាស្វិតអញ្ចឹងឲ្យតែបកែរាក់តាក់ជាមួយលោកតាស្វិតអស់ឥឡូវកាប់ឆ្នាំងចោលញាតិញោមទៅជួយខ្ទេចឥឡូវនឹងញាតិញោមឲ្យតែផ្ទះណាធ្វើបន់ធ្វើកសលបកែអាញឹមដាក់លោកតាស្វិតនឹងទៅរាល់ថ្ងៃលើនឹងឆាននឹងរាល់ថ្ងៃលើញាតិញោមហ្នឹងអញ្ចេះញាតិយកមកអញ្ចឹងបានប្រាប់បច្ចាបនអាសាញឹមលើកដៃណាលើកដៃបងអើយពុកម៉ែបងប្អូនទៅអង្គុយតុកនោះអង្គុយតុកនេះនេះបបរឆ្អិនឡើងហ្នឹងឆ្ងាញ់ឆ្ងាញ់បំផុតគឺអានឹងតាញាតិញោមជឿអត់ញាតិញោមបបរអត់ឆ្ងាញ់ក៏ដោយតែឆ្ងាញ់បំផុតគឺម្ចាស់បនហើយបងអើយទៅតុកនេះបងអើយតុកនោះអឺផ្សារឆ្អែតហ្នឹងអត់មានខ្វះអីអត់ហេខ្វះនេះអឺខ្វះនោះកូនចៅលើកនេះលើកនោះអានឹងហើយឆ្ងាញ់បំផុតគឺសម្ដីរបស់ម្ចាស់បនជឿអត់ញោមណែអញ្ចឹងធ្វើទៅញាតិយកអាញឹមបានគេឲ្យញឹមខំញឹមមកដាក់មាត់ឯនេះណែបានគេឲ្យញឹមយកបនញឹមហូតញាតិយកមកហ្នឹងហើយនេះញាតិយកមកអញ្ចឹងបានប្រាប់ញាតិយកឲ្យធ្វើបន ការធ្វើបន់នឹងមិនអស់លុយតិចទេអាត្មាភាពសរសើរជិះឡានមកសរសើរទៅម្ចាស់បន់សរសើរមិនសរសើរថាទឹមហត់7ថ្ងៃទឹមហត់ថ្ងៃមុនឥឡូវ7ថ្ងៃទៀតហើយឥឡូវហត់ទៀតញាតិញោមហើយអញ្ចឹងសរសើរអញ្ចឹងគ្មានបកគោណាធ្វើដូចទេញាតិញោមកម្រក្រក្រៃជឿអត់ញាតិញោមអ្នកខ្លាំងគេចាំ7ថ្ងៃនឹងឯងគេធ្វើបាយស្រាក់ត្រមកស្រាក់ទៅវត្តពីព្រោះតែគេហត់នឿយបន់ស្លាប់ម្ដងហើយមែនទេញោមអញ្ចឹងគេចាំធ្វើបន់ធំអញ្ចឹងចាំ100ថ្ងៃគេធ្វើឲ្យធំក៏ហឹកហៈក៏បានដែរឥឡូវប្រាប់ចាប់ចប់ធัวបន់គម្រប់គ្រប់7ថ្ងៃមាន3ទី1គោរពព្រះសង្ឃអញឹមដាក់ព្រះសង្ឃមុននឹងព្រះសង្ឃឡើងមកឆាន់អញឹម2 3ខ្ជិបសិនញាតិញោមហើយថ្វាយមុននឹងប្រគេនអីសម្រាប់ព្រះសង្ឃពេលខ្លះចំណុចនេះអត់ចេះទេឥឡូវប្រាប់ឲ្យចេះនៅឲ្យលោកតាស្វិតវត្តភ្នំរៀបប្រាប់ឲ្យចេះមុនទៅលើកអីទៅប្រគេនព្រះសង្ឃថ្វាយអង្គមខាងក្រោម3ដងសិនហើយឡើងមកលើកក្រែព្រះសង្ឃនឹងឯងហើយលើកទៅមួយហាត់ពីចំអាមពីព្រះសង្ឃទៅនឹងត្រូវវិន័យរបស់សង្ឃហើយហើយទៅលើកទៅប្រគេនព្រះសង្ឃនឹងឯងពេលដែលព្រះសង្ឃទទួលហើយទាយកទាយកាប្រែតអ្នកឲ្យព្រះសង្ឃជាអ្នកទទួលអញ្ចឹងព្រះសង្ឃក៏សប្បាយចិត្តម្ចាស់បុណ្យក៏សប្បាយចិត្តអញ្ចឹងទទួលទៅបានបុណ្យបានកុសលស្មើគ្នាម្យ៉ាងទៀតថ្វាយប្រគេនលោកចំហត្ថបាសហើយប្រគេនបុណ្យប្រគេនលោកចង្ហាន់បិណ្ឌបាតអីស្រួយស្រេចបាច់ហើយថ្វាយអង្គម3ដងហើយចុះទៅខាងក្រោមមិនទាន់ឲ្យអង្គុយលើកដៃបើពុកម៉ែបងប្អូនអើយជូនអ្នកជូនផលផងសាធុទៅអូយឲ្យសាធុនេះឡើងតែមើលមុខគ្នាណាក៏តែមើលមុខអាត្មាឯនេះនឹងឲ្យសាធុអញ្ចេះអញ្ចឹងម្ចាស់បុណ្យប្រគេនលោកហើយចុះទៅខាងក្រោមលើកដៃទៅផ្ទះដាក់ម្រាមដៃឲ្យស្មើចិត្តក្រោយទៅឲ្យម្រាមដៃដូចបន្លាក្រូនអូពុកម៉ែបងប្អូនហើយបងប្អូនទាំងអស់គ្នាជូនអ្នកជូនផលចែកបុណ្យចែកកុសលស្មើគ្នាផងអនុមោទនាអញ្ចឹងគាត់លើកដៃស្មើគ្នាអញ្ចឹងចេះអត់ញាតិយកមួយនឹងបានមួយទី2បានបុណ្យហើយគឺតាំងចិត្តឧទ្ទិសណាតាំងចិត្តឧទ្ទិសសម្រាប់អ្នកស្ដាប់តើឧទ្ទិសត្រូវធ្វើម៉េចបើយើងមិនចេះធម៌អ៊ីទាំងវញាតិណាំងហូនតុសុកេតាហូនទុញាតិយោយ៉ាងណាក៏ដោយយើងគ្រាន់តែបុណ្យរបស់ខ្ញុំដែលធ្វើហើយរីករាយហើយជ្រះថ្លាហើយពេញចិត្តហើយញញឹមហើយបុណ្យកុសលនេះខ្ញុំសូមឧទ្ទិសជូនចំពោះអ្នកស្លាប់តើអ្នកស្លាប់ឈ្មោះអីឧបាសិកាខាត់ខេនសូមឲ្យអ្នកម្ដាយរបស់នៃខ្ញុំមកត្រេកអររីករាយដែលខ្ញុំបានធ្វើបុណ្យគម្រប់ខួប7ថ្ងៃនេះខ្ញុំធ្វើតាមលោកតាស្វិតវត្តភ្នំរៀបប្រាប់ខ្ញុំចេះថាអត់សូមឲ្យអ្នកម្ដាយរបស់ខ្ញុំខាត់ខេនមកត្រេកអររីករាយនឹងបុណ្យកុសលប៉ុណ្ណឹងទៅអ្នកម្ដាយខាត់ខេនក៏ឮឈ្មោះរបស់គាត់ឬក៏ញាតិកាទាំង7សន្តានគាត់ដឹងឮឈ្មោះរបស់គាត់គាត់ថាកូនអញធ្វើបុណ្យគម្រប់ខួប7ថ្ងៃអញ្ចឹងអញទៅដែរសិនអញ្ចឹងក៏មកតត្រេកអររីករាយពេលខ្លះនៅកវ៉ែកវ៉ែយើងនឹងឯងតែយើងមើលមិនឃើញញាតិញោមណានឹងឯងតែគាត់ខ្វះបុណ្យខ្វះកុសលគាត់មិនបង្ហាញមុខឲ្យយើងឃើញទេតែបើសិនជាកូនចៅទាំងអស់គ្នាបានទៅទិបុណ្យទៅអញ្ចឹងគាត់បានទទួលអដ្ឋនុយផលគឺបុណ្យនឹងឯងគាត់បានឆាប់ចាប់ជាតិធ្វើជាជីវិតថ្មីបានកើតជាមនុស្សពេញលក្ខណៈស្គាល់ពុកស្គាល់ម៉ែស្គាល់បងស្គាល់ប្អូនស្គាល់ញាតិដតីស្គាល់ប្រសងអីផ្សេងៗគេហៅថាកើតមកជាបុគ្គលអ្នកមានគុណធម៌គឺបុណ្យអនុមោទនាបុណ្យទី2គឺឲ្យទិសអញ្ចឹងចុះបើយើងម្ចាស់បុណ្យអត់បានទៅទិសតើបុណ្យនឹងដល់អ្នកស្លាប់អត់សួរញោមដល់មើលសួរមើលការធ្វើបុណ្យគម្រប់ខួបនេះគឺធ្វើសម្រាប់អ្នកស្លាប់អញ្ចឹងបើសិនជាយើងអ្នកម្ចាស់បុណ្យអត់បានឧទ្ទិសផលបុណ្យទៅជូនចំពោះអ្នកម្ដាយផងតើអ្នកម្ដាយខាត់ខេនឹងឯងបើត្រេកអររីករាយបុណ្យកុសលដល់គាត់អត់អត់ទេនេះញោមអត់ជាងគេណាលឺហ្នឹងហើយអត់ហ្មងហ្នឹងហើយអញ្ចឹងបើសិនជាយើងអត់បានឧទ្ទិសទេអ៊ីទាំងវោញាតិណាំងហូនតុសុកេតាហូនទៅញាតិយោទេអញ្ចឹងអ្នកម្ដាយយើងអញ្ចឹងញាតិរបស់យើងអត់បានមកទទួលនៃបុណ្យទេគាត់បានមកឈរអែបអែបហ្នឹងបើកូនអត់បានទៅឲ្យផងអញ្ចឹងគាត់អត់បានផលបុណ្យទេអញ្ចឹងបុណ្យនេះបានទៅអ្នកណាគេញាតិញោមសួរទៀតមើលញាតិញោមមកសួរយាយនោះម្ដងគឺជាកុកយួនអញ្ចឹងបើធ្វើបុណ្យទាំងប្រមាណគឺយើងធ្វើសម្រាប់អ្នកស្លាប់តើបើយើងអត់បានទៅផលបុណ្យទៅតើដល់អ្នកម្ដាយអត់ដល់អ្នកម្ដាយរបស់យើងអត់ធัวថាអត់ទេតើបុណ្យនេះទៅណាញាតិញោមទៅណាបុណ្យទៅណាបុណ្យនៅខ្លួនឯងនៅយើងអ្នកណាធ្វើអ្នកនឹងទទួលអញ្ចឹងបុណ្យនៅតែក្នុងខ្លួនអញ្ចឹងបើយើងថាខ្ញុំធ្វើបុណ្យសម្រាប់បញ្ជូនទៅអ្នកស្លាប់តើបើយើងអត់បានទៅបុណ្យនៅតែក្នុងខ្លួនយើងសុកតែខ្លួនឯងអញ្ចឹងម្ដាយ កមខ្លួនដោយកុកតែម្ដងញាតិញោមហើយគាត់ស្លាប់ទៅគាត់ខ្វះបុណ្យក៏អត់បានកើតទៅចាំបុណ្យកូនអញ្ចឹងបុណ្យកូននេះចាំធ្វើ7ថ្ងៃអញ្ចឹង7ថ្ងៃហ្នឹងកូនអត់បានទៅទិសឲ្យអញ្ចឹងអ្នកម្ដាយនឹងឯងគាត់អត់បានបុណ្យអញ្ចឹងត្រូវធ្វើម៉េចដើម្បីឲ្យគាត់បានបុណ្យអញ្ចឹងត្រូវកូនចៅនឹងឯងឧទ្ទិសទៅអឺហៅដូចមិញអញ្ចឹងសូមឲ្យអ្នកម្ដាយរបស់ខ្ញុំមកត្រេកអររីករាយនឹងបុណ្យកុសលរបស់ខ្ញុំដែលខ្ញុំបានធ្វើហើយហើយអនុមោទនាបានពីរញាតិញោមពុទ្ធបរិស័ទហើយទី3បើសិនជាពពួកញាតិបើគាត់អត់ត្រេកអររីករាយក្នុងបុណ្យកុសលដែលកូនចៅធ្វើទេតើគាត់នឹងបានអត់ញាតិញោមបានអត់បើសិនជាម្នាក់ស្លាប់នឹងគាត់អត់ត្រេកអរនឹងបុណ្យកុសលទេកូនចៅនេះធ្វើប្រកបដោយអង្គ3ហើយទី1ធ្វើចំពោះទៅដល់នៃព្រះសង្ឃទី2ឧទ្ទិសទៅហើយទី3អនុមោទនាទៅហើយធ្វើតាមកិច្ចរបស់នៃពុទ្ធសាសនាហើយហើយចុះបើឪពុកម្ដាយអ្នកស្លាប់នឹងញាតិការទាំង7ស្អាតនឹងឯងដែលគាត់បាត់បង់ជីវិតនឹងគាត់អត់អត់ត្រេកអរនឹងបុណ្យអញ្ចឹងអ្នកដែលស្លាប់នឹងបានបុណ្យអត់អត់ទេញាតិញោមអញ្ចឹងបានអាត្មាភាពសំដែងថាធ្វើបុណ្យខែអងឹតបាក់ធ្វើណាស់ញាតិញោមហើយអញ្ចឹងបានអាត្មាភាពបញ្យល់ឲ្យបញ្យល់ទៀតបើសិនឲ្យឪពុកម្ដាយអ្នកស្លាប់នឹងញាតិការទាំង7ស្ដាប់អ្នកដែលស្លាប់នឹងឯងឲ្យគាត់សប្បាយចិត្តឲ្យគាត់មកត្រេកអរនឹងបុណ្យកុសលតតែម្ចាស់បុណ្យនឹងឯងឧស្សាហ៍ញញឹមញញឹមនឹងបុណ្យកុសលញញឹមនឹងខ្លួនបានធ្វើបុណ្យញញឹមនឹងបានទទួលបដិសន្ធារកិច្ចព្រះសង្ឃទទួលបដិសន្ធារកិច្ចញោមញោមទាំងអស់គ្នាឲ្យគ្រប់អង្គកាយវាចាចិត្តហ្នឹងឯងបានបានអ្នកស្លាប់ហ្នឹងមកត្រេកអររីករាយនឹងបុណ្យកុសលដែលខ្លួនដែលកូនចៅបានឧទ្ទិសឲ្យការដែលប្រោះទឹកទៅរីកមកគូសគៀអញ្ចឹងគេហៅថាអ្នកធ្វើបុណ្យតែបើសិនណាអ្នកដែលមិនធ្វើបុណ្យនឹងឯងមុខជូជូកវ៉ែគៀនលបងហុចច្បោងមកត្រៀមច្បោងឲ្យទៅលើកម្មវិធីបុណ្យហ្នឹងត្រៀមច្បោងទុកមកកប៉ៅញោមអាអាស្បោងធំធំញាតិញោមអាស្បោងពណ៌ខ្មៅនៅឯហ្នឹងដឹងរឿងណាញាតិញោមដឹងរឿងបានតើកាច់កញោមហ្នឹងហើយញោមដែលមិនចេះធ្វើបុណ្យតាមលួចបបរគេនឹងឯងឲ្យទៅលើកម្មវិធីបុណ្យចេះសំច្បោងទុកញាតិញោមសំច្បោងទុកទុំក្នុងកប៉ៅនឹងអាមើលតាគេនេះហ្នឹងញាតិញោមមើលគេភ្លេចភ្នែកបន្តិចម្ចាស់បុណ្យឡាស្ដាប់ធម៌នេះកៅបបរយកមកដាក់យកដាក់យកដាក់យកមានអីញាតិញោមហើយត្រឡប់ទៅផ្ទះវិញហ៊ានដើរតាមផ្លូវទេញាតិញោមអត់ហ៊ានដើរតាមផ្លូវទេដើរតាមវាស្រែញាតិញោមអាដើរតាមវាស្រែហើយគាត់ចាស់ផងនោះបាក់ថ្មិញផងអីផងដើរងឹតផងអាណាមួយភ្នែកងឹតនេះអីអាតាក់អាចចលេនឹងឯងកលងអាចចលេអត់កោនឹងឯងក៏ពុបអាចចលេនឹងឲ្យព្រុសខ្ទេចអស់បបរខ្ទេចញាតិញោមវាព្រោះតែយករបស់គេហ្នឹងឯងមើលញោមតើកាច់កញោមហ្នឹងហើយអាត្មាភាពទ្របឃើញអញ្ចឹងញាតិញោមឲ្យតែអ្នកណាដែលមុខជូជូហើយមកហើយនៅពីពីគេរបស់អាកន្លែងគេរៀបភ្ញៀវអាកន្លែងណាចុងភៅកន្លែងណានឹងពីពីទៅហ្នឹងអាច្បងពេញកប៉ៅហ្នឹងអាច្បងពណ៌ខ្មៅឲ្យពេញទៅមើលតែគេភ្លេចភ្នែកម្ចាស់ចុងភៅឡើយតែងាកមុខងាកក្រោយគាត់កៅបបរយកហ្មង2 3អាអីវែកនឹងឯងដាក់ច្បងហ្នឹងអត់ត្រឡប់ទៅផ្ទះវិញគឺអត់ដើរតាមផ្លូវទេដើរតាមវាស្រែនឹងឯងពេលខ្លះបលាចក្រញោមបលាចក្រនឹងឯងវាមិនស្គាល់នេះណាណាញោមអាអាបលាចក្រនឹងវាកោអាស្បោងបបរនឹងឯងទៅសូខ្វោកមកហៀខ្ទេចទៅសោអាកាកាឲ្យកូនញោមណាឡៃតែអញ្ចឹងញាតិញោមភាកច្រើនគឺអញ្ចឹងអញ្ចឹងបានទៅសើញោមគាត់មកចូលបនមិញធွာចប់ហើយហ្នឹងបានលើកអានឹងមកឲ្យស្ដាប់នឹងឯងហ្នឹងហើយអានេះបំឃើញយីហ្នឹងហើយយីលោកបកែឃើញជាញោមញោមទៀតនោះពិនិត្យពិនិត្យមើលអាត្មាភាពទេសនោះឃើញដល់ញោមឯងឃើញតែត្រឹមអាត្មាអាត្មាក៏លេងទៅឃើញនោះញោមខ្លះមិញកាន់កាន់ឆ្នាំងមួយកវ៉ែកវ៉ែមិញម្ចាស់ប៉ុនម្ចាស់ប៉ុនហឺអឺម្ចាស់ប៉ុនញោមមិញកាន់កវ៉ែកវ៉ែឆ្នាំងមួយអាត្មាភាពប្រាប់ប្រាប់ម្ចាស់ប៉ុនហើយហេកុំអានយំនេះណគេមិញញោមមិញកាន់ស្បោងទៅតាមនោះញោមនោះតាហ្នឹងហើយអេយើងធ្វើប៉ុនចង់ឲ្យសោចតិចទៅណាញោមណាហ្នឹងហើយយេយើងធ្វើប៉ុនអ្នកណាយកអីគេយកចោះសំខាន់ផុតនឹងឯងឲ្យតែកុំឲ្យយកច្រើនពេកតែអ្នកឯងយកច្រើនពេកជេរឡើយហើយហ្នឹងហើយយកច្រើនច្រើនមកលេងញោមខ្លាំងហ្នឹងឯងទៅ4ច្បោងហើយនោះហើយកូនគាត់ច្រើនហ្នឹងឯងបើអាត្មាសួរញោមញោមឯងបានពីណាលោកឲ្យលោកណាលោកណាប្រកាច់យកឲ្យញោមគាត់លួចរបស់គេថាលោកឲ្យអាត្មាថាលោកអីណាលោកវត្តនោះកម្រណាស់លោកណាមដឹងទេលោកលោកតាស្វិតវិញអត់តែខ្វល់ឲ្យទេមើលពីពីអត់ស្ដាប់ធម៌ស្ដាប់អាផងចាំតែយកបបរណាអាត្មាភាពដឹងហ្មងឲ្យតែញោមណាដែលពាក់អាវមិនស្រួលអីហ្នឹងហ្នឹងភ្នែកលេងកលើងលេងកលើងគេហៅថាភ្នែកលួចគេគេហៅភ្នែកអីញោម នេះអីលេខសេកនោះក៏លេខកលើលេខកលើលើមើលតែគេអ្នកនេះគុជគ្រាប់ដួសយកហ្មងប្រូចញាតិយកមកដើរកាត់វាស្រែធ្វើកប្រួយហើយជាងសកវាកាមរុំអីនោះមានអីមិនបានមើលមុខមើលក្រោយគាត់បានបបរឡៃទៅអពេកពុបអាចលៀនគពុកតិចអត់កូនដែលញោមមកអញ្ចឹងអញ្ចឹងយ៉ែញាតិយកមកពុទ្ធបរិស័ទត្រីប្រុសទាំងឡាយទាំងអស់គ្នាញោមសោយអត់នាមបានចឹងអញមុខមុខដូចយាយនេះចឹងនេះតាលេងទៅញោមណាកុំប្រកាន់និយាយគ្នាហើយយើងធ្វើប៉ុនហ្នឹងឯងអ្នកណាយកអីយកទៅកុំឲ្យយកច្រើនពេកហើយយកអាណាហើយជាពិសេសអ្នកយកហ្នឹងញោមភាកច្រើនហើយអត់យកតិចទេយកច្រើនចាស់ហើយយកអាណាឆ្ងាញ់ឆ្ងាញ់ទៀតវត្តណាមដឹងទេស្រុកណាមដឹងទេស្រុកអាត្មាវិញបាច់ទេយកមកនិយាយពីអាត្មាភាពសូត្រសូត្រលោកសូត្រធម៌ញោមលោកសូត្រធម៌ដោយគ្រូសូត្រអីគេលោកសូត្រធម៌បិទភ្នែកបិទភ្នែកចាអាត្មាឲ្យមានបិទភ្នែកមើលទាំងអស់ហ្នឹងឯងហើយលោកឡាបិទភ្នែកចឹងឯងនិយាយនិយាយនោះអំពីអំពីអំពីកៅតាខខយកទៅផ្ទះតិចហើយចំណែកដែលច្បងគាត់អាត្មាភាពបានតិចមើលញោមមើលស្បងញោមប្រហែលចិត្ត20ញោមហោស្បងនិយាយពីយួរយួរឡើងពឹកដៃញោមណាអញ្ចឹងអាត្មាភាពថាញោមញោមឯងយកច្រើនឡើងឡើងយកទៅណាខ្ញុំយកចែកបងប្អូនខ្ញុំអីមិនអញ្ចឹងខ្ញុំយកឲ្យចាត់ឆ្កែខ្ញុំឆ្កែណាញោមមកយកឲ្យកូនហ្នឹងឯងភាកច្រើនចេះដោះសារអញ្ចឹងហើយចំណែកតែឆ្កែវត្តឆ្កោមកប្រឹងអស់ហើយចំណែកតែឆ្កែញោមញោមឲ្យពេញណាពេញណីអស់ហើយហើយញោមញោមយកទៅឲ្យឆ្កែទៅផ្ទះហើយឆ្កែអាត្មាភាពនៅវត្តនោះឆ្កោមកប្រឹងកប្រឹងជាងអាត្មាទៀតញោមហើយញោមខ្លះមួយចំណុចទៀតញោមហើយចំណែកដែលឆ្ងាញ់ឆ្ងាយនឹងឯងគាត់សម្លឹងមើលញោមគាត់សម្លឹងភ្នែកសម្លឹងមើលទាំងអស់មើលអានោះខស្អីអានោះអានោះខមន់ហ៎អូអូអានេះខសាច់គោអញ្ចឹងមើលទាំងអស់ញាតិញោមមើលមើលឆ្ងាយឥឡូវគេដាក់តាណាគាត់ទៅដាក់ក្នុងពុកខ្វោកយកមុនគេត្មងយកស្បោងពឹបហើយចំណែកដែលលោកអនិច្ចាវតសង្ខារាឧបាដវយធម្មិនោះឆានតាមសួរនឹងឲ្យឆានតាមសួរឡើយទៅសូត្រធัวពេកអាត្មាភាពអត់តែខ្វល់អីបិទភ្នែកអីទេអាត្មាភាពមើលយាយៗទាំងអស់ញាតិញោមហ្នឹងហើយឡើយទៅនេះអីមើលឲ្យគាត់អស់ចិត្តទៅញោមមើលមើលយំបកាយយកយកប្រមាណគ្រប់អញ្ចឹងអត់គ្រប់មែនញោមជឿអត់ញោមអត់គ្រប់ទេណាប្រមាណក៏គាត់យកទៅផ្ទះអស់ដែរចែកនេះចែកនោះតិចទីអស់លីងហ្នឹងអញ្ចឹងលោកអាកន្លែងណាមកសួរមកសួរអាណាដែលស្លមកជូមកជូអីលោកទាំងអស់ហើយចំណែកដែលអាណាសាច់គោអីក៏ផ្លូវប៉ុណ្ណាណីអីយកទៅផ្ទះអស់លេងយកមកហើយលោកដែលថាយើងយកមកសម្រាប់ឲ្យអ្នកណាគេញោមញោមហើយយើងយកចង្ហាន់សម្រាប់ឲ្យអ្នកណាគេអាយើងធ្វើអាស្អីសាច់ខគោអីណាណីនឹងឯងហើយយកទៅសម្រាប់លោកអញ្ចឹងហ៎ហើយចាប់មិនបានលោកបានអ្នកណាគេបានអ្នកកាន់ស្បោងនៅមកកំភ្លូបាត់ហើយញោមអញ្ចឹងលោកអត់ដណ្ដែលញោមថាលេងញោមណាហើយកុំប្រកាន់និយាយក្នុងសង្គម Facebook នៅក្នុងគណៈពេលនេះញោមញោមកុំប្រកាន់តែអាត្មាភាពឃើញពិតអញ្ចឹងញោមណាឥឡូវនេះអឺសូមឲ្យឧបាសិកាខាត់ខេនឹងរួចចាក់ទទេពងផ្ដាច់កម្មផ្ដាច់ពីវរិយទាំងអស់រត់ទៅដល់ចាប់កំណត់ឋានពងពងងាកក្រោយឲ្យពរឲ្យជាស្រីមង្គលបសុខកបកាចូលជាពរត្រកូនចៅទាំងអស់ក៏សូមឲ្យស្គាល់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 តែសេចក្តីសុខសេចក្តីចម្រុងបានរួចចាក់ទុកទាំងពួងជូនពរជូនបុណ្យជូនកុសលទៅដល់នៃពុកម៉ែបងប្អូនកូនចៅទាំងអស់គ្នាបានជួបលោកតាអេកុំអានកេះគ្នាចប់ធေါ်ឡើយកេះទៅយាយលឹមមកកែកេះគេណាជូនបានជួបលោកតាស្បិតនៅក្នុងគណៈពេលនេះក៏សូមឲ្យញោមចេះតែជាសាធុចឹងទៅយកហើយបានជាហើយក៏សូមឲ្យញោមអាយុវែងទាំងអស់គ្នាបានអាយុវែងទាំងអស់គ្នាហើយយកបគេបានច្រើនបានអាយុវែងហើយមើលគេមើលឯងមើលកូនមើលចៅមើលញាតិមើលផៅមើលបងមើលប្អូនមើលលោកតាស្វិតផងអឺធម៌ទេសនាដែលអាត្មាភាពសំដែងសោតខ្លះយំខ្លះកើតទុកខ្លះក្នុងគណៈពេលនេះស្ដាប់បានអត់ញោមស្ដាប់បានអត់បានទាំងអស់គ្នាអត់ដឹងតែបានបនឲ្យទៅលោកចប់ទេណាតាមមើលតែបនឲ្យលោកអាងចប់អាងទៅផ្ទះនោះមើលកូននោះហ្នឹងហើយ